OK បាទសួស្តីបាទពុកម៉ែបងប្អូនក៏ដូចជាអតិថិជនបាទរបស់ឃ្លាំងប៊ុនណា168ប៉ុណ្ណែពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះថ្មីទៀតហើយណាប្រភេទស្តុកថ្មីដែលនៅខាងមុខពុកម៉ែបងប្អូននេះតែម្ដងជាមួយនឹងប្រភេទបាទ Toyota បាទ Tacoma ដែលមានឆ្នាំផលិត2013បាទជាមួយនឹងប្រភេទ option បាទ Full TD All Road ប្រភេទ Auto Capita ទូត្រង់ខ្លីពណ៌សបងប្អូនអរគ្នាបាទឥឡូវបងប្អូនសឡឹងមើលបាទជួសជុលជាមួយបងប្អូនសិនណាបាទបងប្អូនពេញចិត្តជើញមកដល់ទីតាំងផ្ទាល់មកបាទហើយជាមួយនឹង data ឡានគុណភាពគឺយើងធានាផ្ដោតសំខាន់តែម្ដងបងប្អូនទៅលើប្រភេទឡានថ្មីសាច់ដៃស្អាតអត់បុកបាទអត់កាត់តអត់ដូរពណ៌អត់ច្រេះអត់ពុកអត់ស្ទើខ្សៅខ្យងណាបាទបូកជាមួយនឹងបាទការធានាច្បាស់លាស់ត្រឹមត្រូវបាទទៅលើផ្នែកគុណភាពលំដាប់មេឡាន grade A តែម្ដងបាទហើយបងប្អូនមើលជាក់ស្ដែងទៅបងបានធ្វើការ modify ជាមួយជាគៀងផ្នែកកាមុកដាក់គុជប្រភេទ LED ជូនពុកម៉ែបងប្អូនរួចជាស្រេចតែម្ដងផ្លាស់ប្ដូរជាមួយប្រភេទសបកកង់ថ្មី brand តកៅទឹកណាបាទកាឡាតកៅទឹកជាមួយនឹងប្រភេទយ៉ាន់បាទស៊ីនវង16អ៊ីងយើងចិត្តបាញ់ខ្មៅបាទហើយបងប្អូនយើងបានចាប់ឈ្នន់ក៏ដូចជាលេងបាទកាំងភ្លោះរៀនខាងក្រោយប្រភេទ Inox នេះគឺអាចនិយាយបានថាវាជះលុយបន្តិចបងប្អូនណាប៉ុន្តែលេងគឺដោយសារការធានាគុណភាពជូនពុកម៉ែបងប្អូននេះប៉ុន្តែជះលុយតិចក៏ជះចុះបាទដើម្បីឲ្យបានគុណភាពបងប្អូនយកទៅប្រើទៅស្រួលចិត្តណាបាទបកាលើបាទហើយជាមួយនឹងដៃទ្វារកបោនយើងបានបិទជូនពុកម៉ែបងប្អូនស្អាតអស់ហើយបាទហើយជាមួយដេកក្នុងជាមួយដេកក្នុងគឺយើងបានធ្វើការ modify ជាមួយប្រភេទផ្នែកពុកបាទគឺយើងដេជាមួយនឹងស្បែកថ្មីពណ៌ការ៉ុតណាស្បែកនេះគឺស្អាតហើយធន់បងប្អូនអរគ្នាហើយជាមួយនឹងបំពាក់បន្ថែមប្រភេទមួយប្រភេទកម្រាលជើង VIP ជាមួយប្រភេទម៉ាញ៉េគឺម៉ាញ៉េស៊ីន original បាទរបស់អាមេរិកជប៉ុនតែម្ដងប្រភេទនេះបាច់ជាមួយបតងកាច់កាបតាជាមួយនឹងធម្មការឈើបាទហើយយើងដាក់មក special ដូចអស់ហើយបងប្អូនអរគ្នាអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានតម្រូវការស្រឡាញ់ជាមួយនឹង pick up Tacoma មួយគ្រឿងនៅខាងមុខពុកម៉ែបងប្អូនដែលបងកំពុងធ្វើការរៀបរាប់ប្រយោលប្រាប់ពុកម៉ែបងប្អូននេះអាចធ្វើការបុកឆាតចុះពេកក៏បានឬក៏តំណតំណតាមជាលេខទូរស័ព្ទនៅខាងលើក៏បានដែរបាទអាចធ្វើការទិញដាច់ក៏បានវាយដូរក៏បានបងមលោះក៏បានដែរគ្រប់25ខេត្តក្រុងតែម្ដងបាទយើងយើងលេងយ៉ាងស្រស់ស្អាតជូនពុកម៉ែបងប្អូនស្អាតតែម្ដងណាបាទចង់បងប្អូនអត់បាក់យកទៅលេងបន្ថែមទៀតទេដោយសារអីគឺបងបានធ្វើការ modify រៀបចំបាទគ្រឿង design មកស្អាត special ដូចអស់ហើយបងប្អូនអរគ្នាបាទជាមួយឃ្លាំងមុនណា168បងប្អូនបាទមកធ្វើតែឯកសារជីទៅផ្ទះវិញតែម្ដងមិនថាប្រព័ន្ធជើងក្រោមមិនថាប្រព័ន្ធភ្លើងប្រព័ន្ធម៉ាស៊ីនប្រអប់លេខគឺបងប្អូនមានការឆេកឬជាការ control ពិនិត្យជូនពុកម៉ែបងប្អូនមក space តែម្ដងណាបាទតោះឥឡូវយើងទៅមើលបាទជាមួយនឹងផ្នែកម្លងម៉ាស៊ីនដល់គ្នាបងប្អូនបាទបាទបងប្អូនជាមួយនឹងផ្នែកម្លងម៉ាស៊ីននេះបងប្អូនធានាពីដើមទីមកអញ្ចឹងធានាថាប្រភេទឡាននៅសនំសិនណាបាទប្រភេទសាច់ដៃខ្ចៅខ្យងបាទមើលកាចៅបងប្អូនណាបាទហើយជាមួយអាគុយអូនបានដូរថ្មីហើយជាប្រភេទអាគុយចិត្តស្ងួតមួយរ៉ននេះបងប្អូនអរគ្នាហើយអឺជាមួយនឹងសាច់ធ្នឹមអីបងប្អូនមើលចេះស្ដែងទាំងតែមទាំងកាយ៉ៅបាទគឺនៅស្អាតស៊ីន original តែម្ដងណាបាទហើយជាមួយប្រភេទដុំ ABS នេះអាចឆ្លុះមុខបានបងប្អូនអរគ្នាប្រភេទសាច់ម៉ាស៊ីនខ្សៅខ្យងសនំស៊ីនតានីសនំស៊ីនជូនពុកម៉ែបងប្អូនណាបាទមានចំណាប់អារម្មណ៍បាទចង់ប្រើប្រាស់រថយន្តដែលមានគុណភាពខ្ពស់កុំភ្លេចបងប្អូនជាមួយនឹងឃ្លាំងប៊ុនណា168ណាមានច្រើនគ្រឿងច្រើនជំរើសអរពុកម៉ែបងប្អូនជំរើសបានតាមចិត្តណាបាទស្រឡាញ់មួយណាយកមួយហ្នឹងបងប្អូនអរគ្នាហើយអត់ប្រកបថ្លៃទេបងប្អូនណាបង្កប់គឺតម្លៃពិសេសជូនពុកម៉ែបងប្អូនតែម្ដងបាទអរគុណច្រើនហេងហេងដល់គ្នាណាបាទ។